ែនពេលនោះដែលដូរតែមួយអាឆោមឆ្លាញ់នេះឆោមឆោមមិនគន់ហ៎ងាប់មកតែពេញខ្លួនទៀតyeah.
chơi ở nhất phi.
Yeah. Why don't you?